នបត្តិការតាមដានជឿបានចេញដំណើរពីយុទ្ធញោមសហគមន៍បងប្អូនប្រជាសហគមន៍ព្រៃឈើសហគមន៍លង្ងឹមអូតោងគាត់មកជួបជុំគ្នាក្នុងព្រៃនេះបើកប្រតិបត្តិការដាំកូនឈើនៅក្នុងដីព្រៃសហគមន៍របស់ពួកគាត់បងប្អូនមកនេះសប្បាយចិត្តអត់ដាំដើមឈើបាទមានអ្នកណាមកខំអត់អត់ស្មោះចិត្តមែនបាទដាំមកហូបនឹងអត់យកអាឡូវសួរលោកប្រធានសហគមន៍តិចណាឆ្លប់មានបញ្ហាអត់ដីព្រៃសហគមន៍របស់លោកអ្នកឆ្លប់មានដែរគុណហ្នឹងហើយមានវាងម៉េចរ៉ាយរ៉ាន់តិចអូមានបញ្ហាពីមុនមានដល់អាប្របាក់ម្រាំបានប៉ុណ្ណេះមកមានបញ្ហាក៏ដីហ្នឹងក៏មានបញ្ហាដែរលឺរឿយរឿយមកលឺគេថាចង់បានដែរហ្នឹងអូណាហើយសង្ឃឹមថាការពីបានអត់បានតែអត្រានោះរុញដាក់នៅបន្លាយនោះតែសាបើចាំឲ្យបើសែងដាក់ហ្មងគុណមិនមើលទៅដូចកម្លាំងច្រើនដែរតែសាកម្លាំងសាមគ្គីគុណរួយរាប់គាត់នឹងមកភាកតិចឡើយគុណអឺតែលវិញតិចហ៎មកស្ទូបន្តិចយករូបអអសាទរចុះមិនមែន3ដងទៀតហ៎ហើយមើលមុខណាគុណខ្ញុំគណសូមក្រាបថ្លែងគុណគុណមកកន្លែងគេឆ្លោះគ្នាមានកាយដែរគុណតែកំថាអាត្មាមកជួយចំលោះហ៎មើលសពតុកការអាចជួយដោះចំនួនបានជួយរ៉ាត់ពកន្លែងណាញាតញោមមានបញ្ហាមានអីចេះតែមកថ្ងៃនេះឬសពពមានថាដាំដើមជើបងប្អូនឲ្យយោបល់សហគមន៍នេះថាបានឲ្យដំណឹងទៅអាត្មាក៏មកជួយរួមណាហើយដោយសារថាហ្នឹងហើយដូចយើងធ្លាប់និយាយអញ្ចឹងឆាតចង្ហាន់យោមយោមកចេះសពតុកនេះមានអីខុសអត់មានខុសទេការជួយការនេះឯកាសាមគីណាគុណរ៉ាត់ពណាអរគុណណាគ្រប់វត្តគ្រប់អារាមទាំងអស់ចូលរួមការពារព្រៃឈើការពារសហគមន៍ជាមួយនឹងពជាសហគមន៍ជាពិសេសបកអណាប្រសងគ្រប់ព្រះអង្គណាហើយលោកនៅក្នុងវត្តញ៉ាសាទៅផងកុំឲ្យថាម្នាក់ពីរអង្គពីរអង្គអីចឹងមកអត់នេះយើងត្រូវជួយគ្នាអូញោមញោមកំពុងញាប់ដែរញាប់ជើងដាំដើមឈើអើអើហេឡូញោមញោមហេឡូកូនអូនកូនទូហើយដាំដើមឈើក្នុងគូលបំណងអីញោមដាំដើមឈើបំណងការពារដីសហគមន៍ទុកឲ្យកូនកូនចំនួនក្រោយគុណអូអញ្ចឹងហ៎ហើយអត់ដាំនឹងហ្មងដីសហគមន៍វាហ្មងបានដីសហខ្លាច់ដីសហគមន៍បាត់បង់ទៅអស់អត់បានកូនចំនួនក្រោយបានឃើញបានស្គាល់អហោនឹងហ្នឹងហ៎ដើម្បីអាស្រ័យផលណាគ្នាឲ្យឲ្យបានសុខដុមរមនាដល់លោកផងណាណាណាអើយលោឡោពេញព្រៃណាអើហេឡូញោមអូយញោមញោមជួយឲ្យដាំដើមឈើដើម្បីអីនោះបងគូយរ៉ាដីដើម្បីអីបងអូយលីហើយ